បាទសូបាមទជគំោររាបពជម្រាបសួរម្ដងទៀតផងដែរជាមួយនឹងប្រិមិត្តមិត្តយុវវ័យនៅតាមបណ្ដាញសង្គម Facebook ស្គាល់ហើយបាទឥឡូវសួរមាត់ស្គាល់ទេស្គាល់គាត់ទេបាទបាទនេះគឺជាលោកបុរាបាទលោកបុរាសួរដល់ពុកម៉ែបងប្អូនអស់គ្នាបាទបាទរដ្ឋមន្ត្រីម៉ាំលហុងពីថារដ្ឋមន្ត្រីនេះមិនមែនយកឋានៈក្រមរបស់រដ្ឋាភិបាលមកលេងសើចទេប៉ុន្តែវាគឺជាក្រន់តែជាងារដែលប្រជាពលរដ្ឋក៏ដូចជាអតិថិជនរបស់លោកបុរាបានដាក់ងារជូនគាត់ព្រោះអីយើងមើលទៅការតុបតែងនៃការស្លៀកពាក់របស់គាត់គឺបើមិនខុសអំពីរដ្ឋមន្ត្រីនៅក្នុងបានការយឡៃប្រហែលទេបាទបាទហើយលោកបាទបាទសរសេរអស់បាទបងប្អូនបាទលោករតនាមានអ្វីចង់បរិយាយឬក៏សួរនាំទៅគាត់ទេបាទបាទចង់និយាយបណ្ដាលគាត់បន្តិចបាទចាប់អារម្មណ៍គាត់បងបំផត់អត់តន់លីសទេលីសលីសបងបងក៏រស់ស៊ីលក់លីសដែរបាទបាទតើអត់ចាប់អារម្មណ៍ចាប់អារម្មណ៍រឿងគាត់ចាប់ដើមអាជីវកម្មម៉ាំលហុងបាទបងប្អូនធ្លាប់តែឃើញម៉ាំលហុងនេះតែម៉ាំតែជុំអានភ្លក់នេះបានភ្លក់នេះបើនិយាយទៅលឿនទាំងមកតែឥឡូវអញ្ចេះលោកបូរ៉ាបាទដើម្បីឲ្យលោកបូរ៉ាគេដឹងថាលោកលក់អីវាមានតិចមកលោកបាទម៉ាំមើមឹមណាអានេះជាការបាទមឹមក្រោយវាឆ្ងាញ់យ៉ាងម៉ាំសុំម្ដងទៀតបាទបាទបាទម៉ាំមើមឹមបាទអាចុងក្រោយហ្នឹងមឹមហ្មងណាអាមឹមហ្នឹងអ៊ីហ្នឹងឯងបងគាត់ខឹងគាត់ខឹងខ្ញុំសេខ្លះណាបូរ៉ាអាបលឹមឡើងអីពងលក់មិនធន់ដាច់ឯងមកម៉ាំមើមឹមម៉ាំមើមឹមអញបើថាមឹមបើថាចង់មឹមអញឲ្យមឹមមឹមមឹមអើយមឹមបាទអាម៉ាំឲ្យមឹមអាមឹមឆ្ងាញ់យ៉ាងណាដល់ពេលទៅសួរទិញលក់អីលក់លៀសលក់ម៉ាំលក់ម៉ាំឯណាបាទបើលឹមលក់ម៉ាំហើយលក់លៀសបាទបាទឥឡូវនេះយើងបានជួបជាមួយនឹងគាត់អានឹងពេលដែលគាត់កំពុងជោគជ័យហើយធម្មតាមនុស្សដែលជោគជ័យមានឈ្មោះបោះសំឡេងត្រូវបានគេស្គាល់ប៉ុន្តែយើងមានអតីតភាពឬក៏អតីតកាលរបស់យើងដែលមិនត្រូវបានគេស្គាល់អញ្ចឹងលោកអាចរៀបរាប់ទេថាមុននឹងលោកឈានមកដល់ចំណុចនេះលោកចាប់ដើមពីចំណុចណាបាទមុនមកដល់ចំណុចមុននេះមុនម៉ាំនេះបងមុននឹងម៉ាំនេះគេហូបគេស្គាល់ច្រើនណាស់បងខ្ញុំនៅស្រុកនឹងជាជាងប៉ះកង់ទេជាងប៉ះកង់បាទប៉ះកង់ជួសជុលម៉ូតូតិចតួចណាខាងណាបងស្រុកស្រុកបងខាងណានៅខាងតកែវបងត្រាំកក់មែនភូមិសម្បូរឃុំរកាក្នុងស្រុកដូនខែខេត្តតកែវខេត្តតកែវឬក៏តកែវខេត្តតកែវអូតកែវចាំខោស្អែវោកែវមិនមែនកែវមិនមែនតកែវទេមែនកែវទេបាទតកែវតកែវស្រុកវាតាមស្រុកដែរនិយាយភាសាខុសគ្នាឬថាខ្លាយស្រុកណាបងតើបងតែមានណាបាទតើបងខាងតកែវទេខ្ញុំតកែវតែជាមកធ្លាក់ខ្លួនលក់ម៉ាំម៉ាំនឹងដោយសារជាជាងជុកជុលម៉ូតូប៉ះកង់ហ្នឹងឲ្យខ្ញុំរៀននោះវាអត់មានដើមធ្វើអញ្ចឹងខ្ញុំក៏ចំណាក់ស្រុកពីខាងតកែវហ្នឹងមកធ្វើការរកការងារជាជារោងចក្រតាមហាងអីលើពីតកែវហ្នឹងមានតែប្រហែលមានតែ20,000ទេបងមែនឬក៏យ៉ាងម៉េចអេអត់ទេ10មកវាចូល200,000 200,000ដែរ200,000បានពលក់លក់អីខ្លះ200,000ហ្នឹង200,000ហ្នឹងដេកចាយផ្ទះពួកម៉ាក់មករកការងារហ្នឹងជាមួយថ្ងៃ100,000ប្រទេសប្រទេសទីទីនេះដល់3 4ថ្ងៃហោមកផ្ទះវិញបាទចេះចាំមកហោមកផ្ទះហ្នឹងដោយសារទឹកសង្សារឬយ៉ាងម៉េចអត់ហោមកផ្ទះវិញដោយសារមើលទៅមានតែប៉ះកង់10,000 20,000 20,000នៅស្រុកសែនស្រាប់ហើយចេញមកហើយហោវាអត់សល់ទេអត់សល់អញ្ចឹងចង់មករកងារបន្ថែម3-400 200គេបាទអូលឺតែបីអារោងចាក់ថែម៉ោងថែអីដេស៊ីបងស៊ីអីនោះគ្នាវាបាន3-400ឯដែរអញ្ចឹងមកមកដំបងអត់មានតែឃើញរឿងម៉ាំលក់ម៉ាំថៃអត់ទេអត់ទេអត់ទេអាជីពនេះធ្វើឲ្យខ្ញុំល្បីអត់ទេអាជីពនេះតាំងពីជំនាន់ដែលខ្ញុំទូចតាំងពីអាយុ11 12ឆ្នាំមកចេះធ្វើម៉ាំយូរហើយបាទចេះតាំងពី12 13ឆ្នាំហ្នឹងម្ដាយគាត់បរៀនដោយសារមួយពេលដែលខ្ញុំសម្រាប់ពីការសិក្សាខ្ញុំជួយធ្វើម៉ាំខ្ញុំអាចនិយាយថាមិនក៏ដំបងឡើយបងមិនរស់ស៊ីម៉ាំសុទ្ធតែមុនដំបងកូនសម្រាប់មាត់ឪពុកដើមអ្នកម្នាក់តែចង់ឲ្យកូនមានមុខវិជ្ជាអីដើម្បីមិនគិតថាម៉ាំនឹងមានរីកចម្រើនដល់ណាហ្នឹងទេដំបងអាចគាត់ថាអេកូនកំលក់ម៉ាំតាមម៉ាក់អីប្រុសហ្នឹងហើយមិនរស់ទេម៉ាក់មិនរស់ហ្មងពិបាកណាស់តែគាត់ជំរុញលក់មាសលក់អីហ្នឹងយកលុយទៅសូកទៅរៀនឲ្យកូនទៅរៀនអញ្ចឹងទៅបង់ថ្លៃសាលាថ្លៃរៀននៅខាងសាអង្គសោមតែទៅអញ្ចឹងទៅវាចេះហើយវាអត់ដើមរស់ស៊ីមានណាប៉ះកង់ស្នប់ដៃហ្នឹងអញ្ចឹងគិតថាចង់មករកការងារហ្នឹងវាបានកន្លះឆ្នាំដើម្បីវាបានថាការមកតិចជួយទៅដើម្បីយើងទៅបកអាជីពរបស់យើងវិញប៉ុន្តែដល់ពេលមកហ្នឹងយើងរងចាំនៅផ្ទះមិត្តភក្តិរបស់យូរថ្ងៃនិយាយបានសុំខាងអ្នកដែលគេ
ទទួលកម្មករអត់ធន់បានគេហៅថារដ្ឋបាលអត់ធន់បានក៏ចេញមកហេវពេកចេញពីផ្ទះជួលមកមកក្រៅមកអមហូបហូបបាយថ្ងៃត្រង់ហ្នឹងយើងហេវបើឃើញម៉ាំរបស់អ៊ីអ៊ីតាមមុខមុខរោងចក្របងដឹងហើយបាទបាទគឺគាត់អត់មានច្រកថងឯងហើយគាត់ដាក់ចប់គាត់ចាប់ចកើសចាប់ដៃអីហ្នឹងទៅណាគាត់ដាក់ក្បាលអីទៅដាក់យ៉ាងដាក់ដាក់ពលចងវល់អីយ៉ាងមកចងតែជំនាន់កៅកាលហ្នឹងខ្ញុំមកមក2010ណា2010ហើយមកដល់អញ្ចឹងទៅខ្ញុំហូបទិញគាត់500ខ្ញុំភ្លក់របស់គាត់មកទោះខ្ញុំមិនមែនងាយថាម៉ាំខ្ញុំឆ្ងាញ់របស់គាត់អីទេបាទវាខ្ញុំគិតថាគាត់ហូបម៉ាំម៉ាំគាត់អត់សូវមានសាច់ត្រីបាទម៉ាំគាត់រៀងស្លេកម៉ាំគាត់រៀងមើលទៅវាមកទោះវាត្រូវការមនុស្សម្នាក់ម្នាក់ត្រូវការអនាម័យអញ្ចឹងគាត់ហាថ្ងៃយើងរលីហុយមកជួនកាលវាអាចថាលក់តាមសេរីតាមឋានៈវិញខ្ញុំដឹងឯណាបាទប៉ុន្តែខ្ញុំគិតថាបើសិនជាខ្ញុំកែច្នៃយកមកលក់ម៉ាំដល់ខ្ញុំប្រើកធនខ្ញុំខោហើយខ្ញុំដាក់កង់ខ្ញុំអត់ដេកគិតខ្ញុំមកបើអត់ធ្វើអំចាក់អត់បានមិនមិនលក់ម៉ាំណាប៉ុន្តែបំណងដំបូងហ្នឹងគឺចង់ថារោងចក្របានដើមទុនទៅយកទៅប៉ះកង់វិញទេបាទទៅទិញអីវ៉ាន់ជួសជុលម៉ូតូមិននឹកខ្លួនមិននឹកស្មានថាខ្លួនធ្លាក់ដល់អ្នកធ្វើម៉ាំរហូតដល់ល្បីប៉ុណ្្នឹងទេបាទអត់នឹកស្មាននឹកស្មានដោយសារខ្ញុំនេះមកលក់ម៉ាំនឹងដំបូងបងដឹងស្រាប់ហើយបងប្អូនមកប្រជាពលរដ្ឋក្នុងទីក្រុងគាត់ស្គាល់ហើយបងដែរខ្ញុំដើរសេចអាលេអាលោពេញក្រុងហើយអញ្ចឹងហ្នឹងខ្ញុំដើរលក់ដំបូងហ្នឹងមួយថ្ងៃខ្ញុំដាក់10គីឡូអត់ស្គាល់សារអង្គនិយាយចំសម្រាប់ចិត្តប្រមាណថ្ងៃបាត់ដោអាជីពពីអ្នកធ្វើការរោងចក្រមកលក់ម៉ាំពីប្រមាណថ្ងៃអត់មិនអាចប្រមាណថ្ងៃនឹកឃើញភ្លាមតោះឡើងលក់កង់អេតចាយតែថាយើងលុយមានសល់ជាង100,000ទេណាវាអត់អាចទិញបានទេកង់ហ្នឹងណាខ្ចីបងប្អូនតិចតួចទិញកង់ទិញកធនដើមដំបូងកធន2កបាត់1បាត់កបាត់2កបាត់មុខ2មួយបាត់មុខ1មួយចុះពេលដំបូងខ្ញុំបារម្ភអត់បារម្ភថាអូបើសិនជាយើងហ្នឹងដាក់ជ្រុលខ្លួនទៅម៉ាំហ្នឹងខាតយើងធ្វើយ៉ាងម៉េចគាត់ថាអត់ក៏លក់កង់មួយឲ្យចាយបានត្រឹម15,000ជាងឡានផ្ទះវិញគេថានេះមកចានគោកមកចានទឹកបាទអ្នកនេះគឺជាគណិតនៃការវិនិយោគមួយដែរធម្មតាការវិនិយោគយើងតែងតែគិតថាឲ្យទៅវិនិយោគតធំដុំមកយើងធ្វើតែរឿងទូតាចវាមិនជាការវិនិយោគទេវាជារឿងរោស៊ីអីចឹងទៅសាមញ្ញសាមញ្ញអីចឹងប៉ុន្តែយើងតែគិតថាអ្វីក៏ដោយវាកាត់ឡើងចេញអំពីការចាប់ផ្ដើមមានក្រាស់ជុំមាត់មួយបាទអញ្ចឹងយើងឃើញថាលោកមានដើមទុនតែជាង100,000ទេបាទបាទប៉ុន្តែឥឡូវនេះយើងលោកគិតថាក្នុងមួយថ្ងៃលោកអាចរកចំណូលបានប្រមាណដែរបាទថ្ងៃនេះខ្ញុំលក់បានច្រើនហ្នឹងគឺខ្ញុំម៉ួយមកយកលហុងផងមកយកម៉ាំម៉ងបាទខ្ញុំមានបាន3-4ចំណូលនេះគឺខ្ញុំបានក្នុងមួយថ្ងៃដែលទៀប$30ដែរក្នុងមួយថ្ងៃបាទ$30ប្រហែល120,000 រៀលណាបាទបាទបាទ120,000 រៀលឥឡូវនិយាយឲ្យគេទៅដំបូងតើមានអារម្មណ៍ខ្មាស់គេទេនៅពេលដែលយើងស្រែកគឺបងបូរ៉ាគឺជាអ្នកដែលធ្វើឲ្យប្លែកបាទបាទបាទប្លែកខ្ញុំក៏ទោះគាត់ថាប្លែកដែរពីព្រោះអ្នកដែលតែងខ្លួនដូចតារាបែរជាមនុស្សម៉ាំគឺជាបងតែម្នាក់គាត់ដែលនឹកឃើញកំណត់ហ្នឹងណាហើយសម្រាប់បងមានអារម្មណ៍បែបណាដែរបានជានឹកអានេះដូចថាទេវតាចាមកឲ្យតម្រូវឲ្យល្បីអាសាម៉ាំហ្នឹងមែនទេថាបាទបាទខ្ញុំដេកគិតថាខ្ញុំនឹងខិតអមរលុយយកលុយទៅទិញអីវ៉ាន់ម៉ូតូប៉ុន្តែគាត់ថាម៉ាំក្នុងមួយថ្ងៃខ្ញុំលក់ចំណេញបានថាឆ្នាំ2010ក្នុងមួយថ្ងៃខ្ញុំលក់បានតែចំណេញបាន2-30,000 រៀលឯងប៉ុន្តែរហូតដល់ចៃដន2010ខែ10ខែ9ខែ10នេះចាប់ដើមចូលរដូវខៀកបន់ជុំបាទវាមានទឹកភ្លៀងធ្លាក់ដូច្នេះបងប្អូនមីងមីងនៅខាងផ្សារគាត់លក់អាវសាជូគាត់មានអាវក្រោះស្រីអាវសាជូហ្នឹងគាត់ហៅខ្ញុំឲ្យទិញបាទគាត់ហៅខ្ញុំឲ្យទិញអាវក្រោះស្រីចឹងចឹងបាទប៉ុន្តែខ្ញុំទៅទិញទៅខ្ញុំមានរងាខ្ញុំពាក់ចាក់ដើរលក់ទៅទៅវាត្រូវអាភ្លីកាត់សក់ហើយត្រូវអាវសហើយហ្នឹងទៅដើរទៅក៏គេចាប់ដើមមានការងឿឆ្ងល់គ្រប់គ្នាបាទហើយនៅពេលដែលបងប្អូនគាត់ងឿឆ្ងល់ហ្នឹងគឺខ្ញុំលក់ដាច់ខ្ញុំគិតថាចុះអញអត់ពាក់អាវហ្នឹងទៅហេញដាច់ហ្នឹងហើយអត់ដែលដឹងថាអាវហ្នឹងគេហៅថា cross race ទេបាទបាទអត់ដែលដឹងថាអាវហ្នឹងអាវឡើងរស្មីអាវអ្នកធំអីអត់ដែលមានទេបាទខ្ញុំដែលដឹងថាបងផងស្បត់ឲ្យបាយកង់ទៅអត់ដែលដឹងទេចង់ចង់ដំបងបងមិនមែនចង់តែខ្លួនជាតារាឲ្យលោកម៉ាំដើម្បីទាមទារការចាប់អារម្មណ៍ទេគឺអត់ទេអត់ជាមិនគួរឲ្យគិតមិនគួរឲ្យគិតអាមុខជំនាញរស់ស៊ីលោកម៉ាំនេះគឺខ្ញុំបានមានការចាប់អារម្មណ៍
មានចំណាប់អារម្មណ៍បងប្អូនម៉ែបងប្អូនហ្នឹងគឺដោយសារតែគាត់មានចំណាប់អារម្មណ៍តែខ្ញុំអត់ដែរមានចំណាប់អារម្មណ៍ថាចង់ធ្វើកៅអីប្លែកអត់ទេចាំដល់ពេលដែលគាត់មានចំណាប់អារម្មណ៍ទៅតែខ្ញុំចាប់ដើមមានចំណាប់អារម្មណ៍មួយអាវហ្នឹងបាទអញ្ចឹងអាចនិយាយបានថាទីគឺជាដល់បាទចែកដល់នេះរុញច្រានឲ្យលោកមានគំនិតគាត់ថាវាគឺជាភាពតាក់ទួយតាក់ទីមួយនៅទីផ្សារហើយធ្វើឲ្យភាពតាក់ទីនេះឲ្យរុញច្រានឲ្យមុខរបររបស់លោកហ្នឹងខ្លាយទៅជាម្នាក់ដែលរកឃើញបាទមិនមែនលោករកឃើញរូបមន្តម៉ាប់នឹងមុនគេទេមែនទេប៉ុន្តែលោករកឃើញយុទ្ធសាស្ត្រនៃការធ្វើទីផ្សារមុនគេខាងវិស័យលក់ម៉ាប់នេះតាមរយៈនៃការបាទទៅនុយស្អាតឬក៏ប្រើកាអាក្រូសេដើម្បីតាក់ទាញចំណាប់អារម្មណ៍ធ្វើមិនឲ្យមានការលក់ដាច់បាទអាចយើងអាចនិយាយបានថាជា style ថ្មីផងដែរជា style ថ្មីមួយផងដែរហើយដល់ពេលតាំងពីលក់អាវពាក់អាវមកមានអាក្លាក់កនអត់មានទេអត់ក៏អត់មានទេបាទមានបងម្នាក់នៅអាកន្លែងអឺកាសាំងជាមួយជុកអឺយើងពីពីយុវវ៉ាបុកមកវត្តភ្នំជាជាមួយប្រសាងកាតិចតាល់តាល់ណាមានអាខានស្ដាំដៃមានសង្ឃាគីអឺជំនបតទេគាត់ផលិតយកវត្តកនហើយបងបងហាអនាម័យហាងសម្អាតបន្ទប់ហ្នឹងគាត់ក៏ហាអូនឯងពាក់ក្រសេអញ្ចឹងអូនឯងមិនមែនពាក់វត្តកនណាញាត់ដឹងហាងវត្តកនហ្នឹងមិនឯងបាទណាអីគេបងវត្តកបើយកបងឲ្យជិលយកចោលគាត់និយាយហ្នឹងបាទខ្ញុំថាអេបើឲ្យយើងអីមិនយកគាត់ឲ្យមកខ្ញុំព្រីម៉ាំគាត់កាលហ្នឹងវល់ចោងបាទមកចោង500 1000មក500កន្លះទៅ1000ហ្នឹងពេញហ្នឹងបាទថ្ងៃខ្លះទៅស្វឹងសឿងសឿអាគឺពូពូតុកតុកតោដុកឲ្យទៅរៀងសឿងសឿងអា1000ក៏ពេញអា500ក៏ពេញពេញអាបងអាចយល់ជូនថាតាំងពីឆ្នាំ2010ដែលបងចាប់ដើមអាជីវលក់ម៉ាំមកដល់ឥឡូវមានសមាជិកកើនប្រមាណនេះហើយឥឡូវនេះសមាជិកវាចេញចូលចេញចូលលុយហាក់ចេញចូលអ្នកចេះចេញលក់អ្នកចេះចេញលក់បាទរាប់ទៅដូចថាខ្ញុំនឹងវាច្រើន24ខេត្តក្រុង25ខេត្តក្រុងយើងឡើយគឺភាគច្រើនគឺអ្នកលក់ម៉ាំគឺប្លែកលក់ម៉ាំលក់លេសគឺប្លែកច្រើនដោយសារខ្ញុំបរៀនបង្ហាត់ទៅអ្នកខ្លះគាត់មកពីធ្វើពលករគេនៅប្រទេសថៃពីប្រទេសម៉ាឡេដែលប្រទេសមួយចំនួនដែលគាត់បានប្រាក់បៀវត្សតិចតួចហើយគាត់ក៏មកសុំខ្ញុំនឹងគាត់បន្តទៅមកផ្ទាល់តែបាទគាត់មកសុំខ្ញុំទៅចាជាប់សាច់ញាតិក៏មានអាពួកម៉ាក់សាច់ញាតិហ្នឹងក៏មានអាអ្នកដើរចពុកជើងជូបហ្នឹងក៏មានជូបជើងជូបហ្នឹងហើយពួកជើងជូបហ្នឹងដូចអាប្អូនមួយដែលក្រុមលក់លៀសលខោនក្រុមលក់លៀសសក់បាសដែលថាពាក់ព័ន្ធនឹងការចាប់រំលោភអីហ្នឹងណាបាទអាហ្នឹងក៏ខ្ញុំអាណិតណាខ្ញុំឃើញលក់លៀសលក់អីចេះតបតៃហ្នឹងខ្ញុំក៏សួរជូបខ្ញុំនៅទូលពងផ្ទះជូននៅបឹងកបាយអ្នកដែលលក់លៀសហ្នឹងណាបាទខ្ញុំថាប្អូនចេះតបតៃសក់នឹងមកពីណាគេថាគេធ្វើខ្លួនគេខ្ញុំអត់ជឿទេបាទខ្ញុំធម្មតាណាទៅចាប់សក់ណាកំពុងកប៉ាញ់ហិចបានខ្លួនឯងដូចម្បងណាលឺអ្នកលឺជាងធ្វើឲ្យទៀតជាងនេះខ្ញុំក៏មិនជឿអញ្ចឹងដល់ក៏សួរថាបើណៃលក់ម៉ាំពេលយប់អូនឯងលឺអូនឯងពេលថ្ងៃអូនឯងអានបានចំនួនពីវិញអញ្ចឹងអូនឯងអាចគិតមិនដឹងថាគេអត់ម៉ូតូបាទដល់ពេលអត់ម៉ូតូខ្ញុំគិតថាបើសិនអត់ម៉ូតូបងឲ្យខ្ចីបងចេញដើមឲ្យហោតែម៉ូតូទៅញ៉ៃឲ្យអាទិះលៀសទេក៏បាក់បែកខូចរបស់ខ្ញុំទៅណាឲ្យអាម៉ូតូនឹងទៅក៏បាត់បងរបស់ខ្ញុំទៅយកទៅបាត់ទៅបាទអាខូចតិចទីអស់ទៅមិនដឹងទេឥឡូវអញ្ចេះនិយាយវិញយើងនិយាយពីព្រឹត្តិការណ៍ជីវិតហ្នឹងចាស់ជីវិតអញ្ចឹងចង់សួរលោកថាមុននឹងមីងមកដល់ថ្ងៃនេះនៅពេលដែលលោកចាប់ដើមអាជីពនេះចំណុចណាមួយដែលលោកគិតថាធ្វើឲ្យជីវិតលោកឆ្លងកាត់ការលំបាកជាងគេហើយនឹងមានការឈឺចាប់ក៏ដូចជាគាត់តែកំសត់ជាងគេក្នុងជីវិតបាទជីវិតនេះបើនិយាយជូចត់គឺភាពថាជូចត់គឺអ្នកក្រគឺមានភាពជូចត់ពិបាកច្រើនណាស់បងបាទព្រោះខ្ញុំធ្លាប់ហើយឆ្លងកាត់នេះខ្ញុំមើលទៅសកម្មភាពតាមតំបន់តាមភូមិឃុំសង្កាត់នៅតាមក៏លុកលៀតដូចហើយមួយមួយគឺមានផ្ទះមានផ្ទះក្រកាលណាយើងជួនកាលយើងនៅចិត្តអ្នកមានទៅយើងអត់អាចមានគឺថាយើងលេងសើចណាជួនកាលយើងមានកម្មវិធីជប់លៀងបងប្អូនម្លេះម្ដងកាគឺយើងអត់បានប៉ុន្តែសម្រាប់របស់គេបើគាត់គឺបានគេជប់លៀងវិញចង់យើងក៏បានតែសម្រាប់យើងហ្នឹងគឺគេសម្ពាធអ្នកមានអ្នកក្រគ្រប់ទីឆ្ងាយកាលណាមានគឺអាចធ្វើឲ្យបានអស់កាលណាក្រចង់អ្នកឯងល្អប៉ុណ្ណាក៏អត់អាចធ្វើឲ្យគេបានអញ្ចឹងរយៈពេលប្រហែលឆ្នាំដែលបងប្រែពីអ្នកប៉ះកង់តែរដ្ឋមន្ត្រីបុកលហុងហ្នឹងបានប្រែប្រួលខ្លួនឯងយ៉ាងមិនខ្លាំងក្នុងរយៈពេលការតស៊ូខ្ញុំនឹងប្រែប្រួលពីឆ្នាំ2010រហូតមកដល់ឆ្នាំ2013ធ្វើខ្ញុំមានការប្រែប្រួល2013ហ្នឹងខ្ញុំមានការប្រែប្រួលពីការកែច្នៃម៉ូតូដាក់ផ្កា
ខ្ញុំចេញពីកង់ហើយណាពីចូល2ឆ្នាំហើយ2ឆ្នាំខ្ញុំបានកង់ហើយខ្ញុំបដាកង់ការព័ត៌មានវីដេអូឃ្លីប1000ដុល្លាររបស់ក្រុមក្រសួងបុប្ផាណាគាត់ចុះទៅថតហ្នឹងគាត់ថតពីខ្សែជីវិតរបស់ខ្ញុំពិតខ្ញុំបដាកង់ហ្នឹងខ្ញុំមើលឃើញទៅកង់ឡានខ្ញុំមើលឃើញទៅជីវិតអ្នកមានខ្ញុំមើលឃើញទៅជីវិតនិស្សិតអ្នករៀនមួយចំនួនហ្នឹងខ្ញុំយកមកក្រាមយកមកដឹកគិតថាសង្គមយើងណាអ្នករៀនអ្នកខ្លះចេះដែររហូតកាលនេះអត់បានអ្នកខ្លះអត់សូវចេះហ្នឹងគេបាទជុំនិយាយបានហើយយើងនិយាយរស៊ីយើងនិយាយរស៊ីកុំនិយាយអើយទន្ទឹមនឹងជីវិតនៃការរស៊ីរបស់លោកដូចជាលោកបានផ្សារភ្ជាប់ជីវិតទៅនឹងខាងផ្នែកសិល្បៈទៀតដែរបាទអាហ្នឹងគឺថាខ្ញុំបានមានបងបងដូចជាបងសុកចំណូបងខាំបូរីបងបងថនហ្នឹងហើយបងបងស្អីច្រើនណាបងរាបងអីសេងសវណ្ណារាយខាងនៅហងមាសហ្នឹងហើយបងអានសុកសំអាងអីអីអានហ្នឹងក៏គាត់បានឃើញហ្នឹងគាត់មានការចំណាប់អារម្មណ៍គាត់មានចំណាប់អារម្មណ៍គាត់ក៏ហៅទៅសាក់លបងថតបាទក្រៅខេតួខ្ញុំថាជួបគាត់ថាបើខ្ញុំអត់ដែលដឹងថាបងបាទទាំងអស់ហ្នឹងគាត់ជាអ្នកដឹកនាំនៅក្នុងផលិតកម្មមួយដែលធំឯងខ្ញុំអត់ដឹងខ្ញុំថាជួបគាត់ក៏សួរអូនឯងចេះសំដែងអត់ខ្ញុំថាឲ្យតែគេហៅសាក់លបងខ្ញុំទៅបងហើយដូចជាការលំនថតរឿងទុកអបអរណាស់ក្រុមគាត់ជួយបាទក្រុមគាត់ជួយថតអត់ណាចេះចេះឥឡូវពូហៅថតទៅអត់ទៅខ្ញុំថាចង់ទួលុងទឹកទួអីគេក៏ទៅចង់អាប្រពន្ធយកសរងក្រោបអត់ឃើញមុខក៏ទៅអត់ឃើញជើងខ្ញុំនិយាយអស់សាច់ហ្នឹងមកដល់ក៏ពេញចិត្តគាត់ហៅទៅសាលបងទៅតាំងពីដើមមកមានការចាប់អារម្មណ៍ពីបុគ្គលិកបងបងនាំនៅក្រៅខេមួយចំនួនក៏បានឃើញគាត់មានចំណាប់អារម្មណ៍គាត់ចេះតែហៅសាក់បងនោះមិនថាវាល្អមិនល្អអីថាមិនខ្ញុំមិនដែលបានហ្វឹកហាត់បាទមកដល់ឥឡូវប្រហែលបាត់ហើយឬក៏ប្រហែលរឿងហើយដែលបងក៏បានថតពី2010មកបានពីរឿងហើយបាទពីរឿង3រឿងទាំងរឿងជីវិតរបស់ខ្ញុំហើយអារឿងផ្សេងទៀតរឿងផ្លុកផ្លែងតាមសារនេះវារាប់ពាន់រឿងបាទឥឡូវនេះយើងងាកមកស្ដាប់សំនៀងរបស់មកលោកបូរ៉ាវិញម្ដងណាធ្លាប់ទៅលើគាត់ស្រែកជារៀងពីនេះជាកោបប្រកាសលោកម៉ាំណាឥឡូវយើងមកស្ដាប់សំនៀងកោបរបស់គាត់វិញម្ដងតាក់ទងទៅនឹងវិស័យសិល្បៈបាទជួយគឺឡើងជួយច្រើនឬក៏យ៉ាងម៉េចបាទជាងក្នុងសុទ្ធយោបានគេជួយអីដែរជួយអបជួយអីឲ្យតែជាងកោបវាមិនអាចថាបរោះឬក៏មិនបរោះអីទេបងណាបាទបើថាបើបងចង់ស្ដាប់ហើយវាលក្ខកំនួតក៏វាមិនកើតដែរបងណាភ្លេងវាជាងចូលចាក់ណាចាក់ក៏បានដែរបាទភ្លេងបាទបាទសូមជួយរោតាមចំនួននេះខ្ញុំមកទៅចេះមានអូបងចាក់ play ហើយច្រៀងតាមតែម្ដងឬគេច្រៀងបាននេះបានបងព្រោះចម្រៀងវាចូលចិត្ត100បទវាសិតតែចម្រៀងលំនាំពីបងពាក់មីខ្លះលំនាំពីដើមខ្លះអាបាទដល់ដងសិកែក៏មានទីឲ្យលោកបូរ៉ារោគបាត់ចម្រៀងគាត់សិនឥឡូវយើងងាកមកជេរជាមួយនឹងលោករតនាម្ដងបងប្អូនធ្លាប់តែឃើញលោកបូរ៉ាជ្រៀងនៅតាមមាត់ទន្លេបាទជ្រៀងនៅតាមផ្សារអូរអស័យបឹងកង្កងដើម្បីអំពាវនាវលោកម៉ាំរបស់គាត់ធ្លាប់មានទេដែលប្រជាពលរដ្ឋក៏ដូចជាអតិជនខ្លះគាត់ថាអេបើសិនជាខ្ញុំទិញច្រើនអាចជ្រៀងខ្ញុំស្ដាប់មកបាត់ទីបាត់បាននេះធ្លាប់ទេបាទមានរាល់ថ្ងៃទេមានរាល់ថ្ងៃឡានណាម៉ូតូគ្រឿងចាក់របស់ខ្ញុំដែលលក់ហ្នឹងគឺមានក្រៅខេមានប្រដាប់និយាយប្រដាប់ភៀវនាវវាមានបាទឡំឥឡូវពីកម្មវិធីសំណងពវិញណាពពលដងស្ទឹងសង្កែឬក៏បាត់ម៉ាំនេះយកបាត់ម៉ាំបាត់ម៉ាំបាត់ម៉ាំតែម្ដងក៏បានបាត់ម៉ាំព្រោះដួលសង្ឃឹងខែបងបងវាយគេគាត់ដាប់រាល់ថ្ងៃហើយបាទអញ្ចឹងដាក់បាត់ម៉ាំមកវាដែរមានបាត់នេះដែរមានចំណងជើងថាម៉ាំអើយម៉ាំឬក៏យ៉ាងម៉េចបូរ៉ាប្រពន្ធ3បូរ៉ាប្រពន្ធ3បាទប៉ុន្តែធិតបិទប្រពន្ធ3ឬក៏យ៉ាងម៉េចទេប្រពន្ធ3ណានៅ3ប្រពន្ធ3ប្រពន្ធប្រពន្ធ3ណាអរេអត់ទេគឺលោកបូរ៉ានៅកំឡោះទេរៀងមិនបាទស៊ីនអត់នៅស៊ីនតែម្ដងបាទឥឡូវនេះយើងងាកមកស្ដាប់ជាមួយនឹងការបង្ហើសំនៀងរបស់លោកបូរ៉ាវិញម្ដងទាំងនឹងគាត់អំពាវនាវលោកម៉ាំរបស់គាត់អញ្ចឹងអំពាវនាវបន្តិចទៅបាទសូមជឿម៉ាំមើលម៉ាំបាទបងប្អូនទាំងអស់គ្នាដែលបានទស្សនានៅក្នុងវីដេអូTV TNM TV អនឡាញបាទថ្ងៃនេះខ្ញុំមានមោទនភាពមានសេចក្តីសុំដ៏រីករាយណាស់ដែលបានបង
គណយុបងខ្ញុំខ្ញុំដាក់រៀបស្អាតទីណាបងបាទធានអមធានអមបានបាទបាទផ្ដល់កិត្តិយសឲ្យខ្ញុំបានឡើងមកជជែកកំសាន្តហើយក៏ផ្ដល់ជាដំខ្សែជីវិតពិតចែកជូនដល់បងប្អូនបានស្ដាប់សង្ខេបសង្ខេបបាទឥឡូវនេះជួបជាមួយខ្ញុំនៅបតបូរាប្រពន្ធ3បាទមិនមែនពិតទេបងណាឡូទេឡូបាទស៊ីនចាំមើលសិនបាទណានេះលំនាំបតអពយលោកម៉ាំយ៉ាងនេះលោឡាវេណាប្រៃសុត្រៃអាលោកអាមណាណៃទៅមើលបាទបងប្អូនដល់នេះរំមកបាត់លោកជីលោកប្រាបាត់លោកជីលោកប្រាដែលបានជួយទៅមកខ្ញុំមើលអស់ប្រមាណបងប្អូនអ្នកលោកជីលោកតាតាមផ្លូវក្នុងសាបញាប់អើគ្រប់គ្នាមើលខ្ញុំមើលបងប្អូនអ្នកលោកយាយលោកតាតាមផ្លូវក្នុងសាបញាប់អើគ្រប់គ្នាមើលខ្ញុំចំរោមមើលបូរាស្រីលឹងលលាលក់ងំមិនមែនមើលខ្ញុំព្រោះរូបសំខាន់ឡើយខ្ញុំនេះហើយគឺបូរាលក់ម៉ាំជាវរាយជាវដុំខ្ញុំក៏មិនថាអីហើយខ្ញុំនេះហើយគឺបូរាលោកម៉ាំជាវរាយជាវដុំខ្ញុំក៏មិនថាអីមុខរបស់លោកម៉ាំស្រីស្ទើរដាច់សរសៃចិញ្ចឹមប្រពន្ធ3ស្ទើរតែឈ្គួតក្នុងវែងមានប្រពន្ធមួយអ្នកមានគ្រួសារឡៃណាឯលោចរកាប្រអប់ក្រឡាស្រីភ្នែងហើយមានប្រពន្ធមួយអ្នកមានគ្រួសារឡៃណាឯលោចរកាប្រអប់ក្រឡាស្រីភ្នែងមកបានសុខសុខសាលេងលេងឯលោកចង់ខ្លួនឯងប្អូនជាតបមានហើយបងប្អូនសុំកុំប្រកាន់ខ្ញុំសុំជួយជាវម៉ាំព្រោះខ្ញុំនេះវាខូចមែនហើយបងប្អូនសុំកុំប្រកាន់ខ្ញុំសុំជួយជាវម៉ាំព្រោះខ្ញុំនេះវាខូចមែនលុយកាក់មិនកើតតែកើតតែប្រពន្ធក្មេងម៉ួយម៉ាំលេងលេងខ្លាយជាម៉ួយបាក់ទុំយ៉ាចាំម៉ាំអញលក់មាសមួយថ្ងៃមួយថ្ងៃអញគួយឲ្យឡើងអឺកូនបាក់គូតអស់ហើយមានតែប្រពន្ធមួយចុះឲ្យស្រែកតែប៉ុណ្ណឹងឯងមានតែប្រពន្ធ3អាម៉ាំអេយ៉ាអេចាំម៉ាំបាក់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 ចាំម៉ាំលោកយាយលោកតាតាមផ្លូវក្នុងសាបញាប់អើគ្រប់គ្នាមើលខ្ញុំអើយបងប្អូនអ្នកលោកយាយលោកតាតាមផ្លូវក្នុងសាបញាប់អើគ្រប់គ្នាមើលខ្ញុំរមមើលបូរាស្រីលឺលលាលក់មិនមិនមែនមើលខ្ញុំព្រោះរូបសំខាន់ឡើយខ្ញុំនេះហើយគឺបូរាលក់ម៉ាំជាវរាយជាវដុំខ្ញុំក៏មិនថាអីហើយខ្ញុំនេះហើយគឺបូរាលក់ម៉ាំជាវរាយជាវដុំខ្ញុំក៏មិនថាអីមុខរបស់លក់ម៉ាំស្រីស្ទើរដាច់សរសៃចិញ្ចឹមប្រពន្ធ3ស្ទើរតែឈ្គួតក្នុងវែងមានប្រពន្ធមួយអ្នកមានគ្រួសារឡៃណាឯលោចរកាប្រអប់ក្រឡាស្រីក្មេងហើយមានប្រពន្ធមួយអ្នកមានគ្រួសារឡៃណាឯលោចរកាប្រអប់ក្រឡាស្រីក្មេងទុកចិត្តមិនបានសុខសុខសង្សារលេងលេងឯលោចង់ខ្លួនឯងឈ្មោះទៀនតមានហើយបងប្អូនសុំកុំប្រកាន់ខ្ញុំសុំជួយជាវម៉ាំព្រោះខ្ញុំនេះវាខូចមែនហើយបងប្អូនខ្ញុំនេះវាខូចមែនលុយកាក់មិនកើតតែកើតតែប្រពន្ធក្មេងម៉ួយម៉ាំលេងលេងខ្លាយជាម៉ួយទុំជាមកប្តីលក់ម៉ាំឲ្យតែមានតែប្រពន្ធអរគុណសម្រាប់គុណបាទរបស់បងបូរាបាទយើងឃើញថាជារបស់លោកបូរាក្នុងបាទការច្រៀងប្រដដងជាមួយនឹងការទិញរបស់ភ្ញៀវរបស់គាត់ប៉ុន្តែសួរតាមត្រង់ណា
ធ្លាប់មានកំងកំងលងស្នេហ៍ទេនៅពេលដែលចេញទៅលក់ម៉ាំតាមផ្សារនីមួយនីមួយបាទមើលមិនដឹងចិត្តគេមិនដឹងអត់ដឹងទេណានៅក្នុងចិត្តគេបាទមើលមិនដឹងមើលអត់ដឹងទេណាខ្ញុំមកតែនរណាម្នាក់ទេមកកន្លងមកបាទបាទនៅពីព្យាបរដ្ឋថាលោកបារាបើសិនជាដូចរឿងនេះមែនប្រហែលជាយ៉ាងម៉េចទេខិតខំតាំងពីស្រុកមកអីទៅពេលមានលុយមានអីប្រពន្ធរហូតដល់13ប្រពន្ធរហូតដល់13បាច់ដល់3ដល់2ឆ្លោះគ្នាហើយចូលលោកបារាប្រពន្ធ3វិញចង់ហៅគម្រោងឧទាហរណ៍បើសិនជាប្រពន្ធ3មែនគិតចាំមិនទៅបាទអេបើប្រពន្ធ3ក៏ចាំរស់ហើយខ្លាចអត់បានដូចចិត្តបានដូចចិត្តព្រោះប្រពន្ធ3យើងអាចជួយដោះស្រាយការធ្វើការរបស់សៃសៃច្រើនបើសិនជាមួយបើសិនជាទីប្រពន្ធយើងក៏និយាយទីចំដើមហ្នឹងយកខត់ដើមយើងនិយាយប្រពន្ធ A ប្រពន្ធ B ប្រពន្ធ C បាទណាប៉ុន ABC យើងបើថាប្រពន្ធ A វាមុនណាឥឡូវវាត្រូវការប្រពន្ធ A ឆ្លងទៅប្រពន្ធ B ជួយមើលហើយប្រពន្ធ C បើថាជួយមើលអានេះជួយមើលមួយតាមបាយតាមអីទៅតែវាជួយបន្ធូរការជួយបន្ថយនេះហត់ណាប៉ុន្តែបើខូចតារីរីថានារីរីម៉ែខ្ញុំនិយាយខ្ញុំថាអញ្ចឹងថាគឺថាមនុស្សយើងនិយាយឲ្យពាក្យប្លែកណាបាទបើចិត្តខ្ញុំទៅបើបាន3វាល្អដោយសារវាចេះជួយទុក្ខរៈគ្នាបាទហើយសំណពដល់ពូពូបើសិនជាពូពូគាត់ពេញមួយមួយបាទអីយ៉ាងជ័យហើយបាទជ័យហើយបាទអរគុណចាំទទួលជាមួយនឹងចម្រៀងផ្នែកសិល្បៈចប់ហើយយើងងាកចូលអ្វីដែលបងប្អូនកំពុងតែចាប់អារម្មណ៍នោះគឺឃើញនៅរញ្ញុនវិគ្រឿងសេរីរ៉ោរយរ៉ោរយឬវាហ្មងលោករ៉ារ៉ោរយបងរ៉ោរយបាទបណ្ដាលកំពុងតែរចនាម៉ូដមិនមិនទាន់បានវាអាចស្រដៀងខ្លះមិនទាន់ស្រដៀងខ្លះដោយសារនៅមើលជួយប្រាប់ជាងណាទៅធ្វើមិនទៀតអីមិនទៀតណាឥឡូវវាគៀបសង្កត់ធ្ងន់ទៅលើទឹកថ្នាំទឹកថ្នាំប្រភេទរ៉ោរយប្រភេទឡានេះគឺយើងមិនអាចយកពណ៌របស់គេមកធ្វើបានទេដោយសារអ្វីដែលគេលាយផ្សំពីក្រុមហ៊ុនគេអស់រាប់លានរាប់ម៉ឺនគេមិនអាចចេញលក់បានទេអញ្ចឹងយើងត្រូវការរ៉ោជាងណាដែលមានទឹកដៃដ៏ល្អឆ្នើមយកមកសុទ្ធឆ្នាំឡានម៉ាំរបស់ខ្ញុំនេះបាទដើម្បីបញ្ចេញសម្រស់ចែកជូនដល់បងប្អូនដើម្បីមានជាការតាក់ទាញគាត់ថាពូមួយខ្ញុំស្រាប់យោបល់មួយគាត់និយាយថាអាបូរ៉ាបើឲ្យចេញឡានហ្នឹងមែនបូរ៉ាបងថាបើបងហូបមិនកើតបងអត់ធ្មេញក៏បងទិញយកបោះចោលបូរ៉ាចង់មើលចង់មើលទៅមិនហូបមិនកើតក៏បោះចោលមកនិយាយបើថាសំដីយើងលយហ្មងខ្ញុំគិតថាបាទហើយជាឡានចេញមកតាក់ទាញអារម្មណ៍បងប្អូនពួកខ្ញុំចេញឡានវៃកុនហ្គោលសេរីមុនហ្នឹងគឺមានការចំណាប់អារម្មណ៍រយៈពេល2ឆ្នាំហ្នឹងគឺមានការតាក់ទាញច្រើនបាទហើយថាបការដែលខ្ញុំយកចំណូលពីរថយន្តដែលខ្ញុំខែឆ្នៃហ្នឹងគឺវារួចហើយក៏វាបានទិញអីតិចតួចដែរអញ្ចឹងដល់ពេលមួយឆ្នាំនេះគេថាឡើងមួយឆ្នាំតិចឆ្នាំតិចហ្នឹងបងណាបាទពីកង់ម៉ូតូឡានអីហ្នឹងយើងឡើងមកបាទដើម្បីកុំឲ្យវាធ្លាក់បងណាអ្វីដែលធ្លាប់ផ្សាយនេះថាមិនផ្សាយអត់កើតទេកាត់អញ្ចឹងដូចខ្ញុំមួយគឺខ្ញុំត្រូវដេញមិនមែនថាអួតថាខ្ញុំមានលុយទេបាទអ្វីដែលខ្ញុំគិតនេះគឺធ្វើនេះអស់ត្រឹមតែតិចតួចមិនបានមួយចម្រិចឡានពិតបោះខាងអាមេរិកទេបាទតែយើងបានសាលៀងគាត់ថាមើលជាមានវាថាយើងគ្មានតកូលហ្នឹងក៏យើងគ្មានសំណាងស៊ីនក៏យើងបានក្នុងតកូលឡានមួយដែលមានតម្លៃដែរពីរដែរណាគេកុបពីកុបពីចាប់បានខ្ញុំសូមខន្តីដល់បងប្អូនប្រិយមិត្តទាំងអស់បើសិនពាក់ព័ន្ធនឹងឧបករណ៍គ្រឿងចក្រដែលការកែច្នៃរបស់ខ្ញុំនេះគឺជាផ្លាក់លេខគឺខ្ញុំមិនហ៊ានប្រើលេខអូករេអីអត់ទេគឺខ្ញុំសូមសំណពរជំរាបដល់បងសមាជិកប្រធានចរាចរក្នុងក្រុងនេះបោះគឺខ្ញុំយកអាចន្លោះផ្លាក់លេខនេះគឺខ្ញុំដាក់សូមអធិស្ឋានរកការកែច្នៃបាទបាទគឺខ្ញុំយល់ដែរថាបើសិនជាគាត់បងដែលមានសមត្ថភាពគឺគាត់មើលឃើញគឺគាត់អាចនឹងអាក់អោនឬក៏គាត់អធិស្ឋានព្រោះថាបាទអូនក្មួយសុំរកស៊ីអាជីវកម្មលក់ម៉ាំដើម្បីចិញ្ចឹមជីវិតចិញ្ចឹមថាទៅថ្ងៃមុខគេឡូមានផ្ទះសំបានល្អនៅអង្គគេដែលថាយកគំនិតមួយមកកែច្នៃនេះគឺមិនមែនជាការកំ plock ផ្លែកឌឺដងទៅដល់ខាងក្រុមហ៊ុនឬក៏អ្នកមានអ្នកតូចអ្នកធំណាអត់ទេខ្ញុំអត់ទេសូមអធិស្ឋានទៅដល់បងសំណាក់លោកអ៊ុំលោកពូលោកមីងទាំងអស់ដែលមានបាទជាប់ពាក់ព័ន្ធនឹងការវិនិច្ឆ័យគ្រឿងចាក់របស់ខ្ញុំនេះសូមខន្តីអភ័យទោសអធិស្ឋានខ្ញុំមានអីមានអំរាមដៃ10ស្ពះសូមក្រុមហ៊ុនដល់បងប្អូនដែលមានចិត្តសំណោះដែលមាន
ចិត្តស្រឡាញ់ហើយមានអីមានអាចសូមឲ្យបងប្អូនជួយចេញតែប៉ុណ្ណឹងខ្ញុំអត់មានអាចទៅរៀនទៅរៀនយើងមានសញ្ញាបត្រមានអីយើងស្រួលធ្វើការទៅបងអីណាហើយខ្ញុំអត់ដល់មានអីបើថាអាវនេះវានិយាយចំវាអាវបានអាវហ្នឹងសង្ហាជាងខ្ញុំបាទជាងកុំសួរកុំសួរកុំឲ្យសរសេរបាទចេះនេះបាទអញ្ចឹងចង់សួរលោកទៀតថារថយន្តនេះក្រុងនឹងបង្កើតប្រមាណគ្រឿងហើយអរេបាទតែមួយទេសម្រាប់ប្រចាំខ្លួនរបស់លោកប្រចាំតំណែងរបស់លោកបាទបាទបាទជាអគ្គនាយកមាំហ្នឹងបាទតែមួយទេបងតែមួយទេតែមួយទេណាបាទបើសិនជាមានអ្នកដែលធ្វើដូចខ្ញុំខ្ញុំសុខចិត្តដកឡាននឹងចេញខ្ញុំទុកខ្ញុំអត់ចេញទេបើមានអ្នកធ្វើដូចខ្ញុំឈប់ជីកមកចុះបើសិនជាខ្ញុំបាទឬលោករដ្ឋសំធ្វើជាជំនួយការបានបាទអីអញ្ចឹងអាចទទួលទេទទួលបាទអរគុណបាទអញ្ចឹងបានថាអាចរកចំណូលពីអាជីពហើយឥឡូវខ្ញុំបានមកផ្នែកទៀតហើយបាទដាក់ឡាសេម៉ាំ100 200ចប់មានអ្នកដែលទិញដែរគិត100ហើយឥឡូវនេះលោកអគ្គនាយកបានមិចភ្នែកហើយបានខ្សឹមមកប្រាប់ទីកោថាប្រិយមិត្តដែលខមមិនចូលអាចអញ្ជើញមកទទួលយកម៉ាំពីធានអំបាននៅអគារ BS បាទជាន់ទី5អាចអញ្ជើញមកឥឡូវក៏បានដែរណាគឺឥឡូវមានខ្លាសេតិចតិចហើយមានម៉ាំទុកបំរុងពីលោកបូរាដែរបន្តគាត់បើមកដាក់មយូរមកបាទអាចអញ្ជើញចូលមកធានអំដើម្បីនេះមិនមែនជូនលេងលេងនេះគឺជូនមែនតើដល់មែនបាទអាចអញ្ជើញមកទទួលយកម៉ាំពីធានអំបាននៅអគារ BS ជាន់ទី5ហើយក្នុងន័យមួយដែលចង់ឲ្យភ្លក់រសជាតិនិងស្នាដៃរបស់លោកបូរាក៏ដូចជារួមចំណែកធ្វើយ៉ាងណាដើម្បីលើកទឹកចិត្តបាទឲ្យយុវជនរបស់យើងនឹងបាទកុំអស់សង្ឃឹមនៅក្នុងការរស់ស៊ីបាទបាទខ្ញុំថាខ្ញុំសូមបងទីខបើកវងវិចខខ្ញុំនេះមួយចោះបាទនិយាយសាក់ដើមរឿងបញ្ហាពីជីវិតតស៊ូអញ្ចឹងខ្ញុំសូមជម្រាបទៅដល់បងបងអូនយុវវ័យសម័យ2017ទាំងអស់បាទដែលនៅសិក្សាថ្ងៃនេះប្រឡងបាក់ឌុកថ្ងៃទី2បាទថ្ងៃទី2បាទសូមបងអូនទាំងអស់ជួយពង្រឹងអារម្មណ៍នឹងគិតតាមដើម្បីសិក្សាដើម្បីប្រឡងសូមជួយពរឲ្យជាប់របស់គ្នាហើយយើងត្រូវការប្រឡងខ្ញុំក៏ឆ្លាញ់ដែរខ្ញុំស្ដាយដែលការសិក្សាដែលខ្ញុំមិនបានរៀនដោយសារក្រុមគ្រួសារខ្ញុំគាត់ដល់ដល់ហើយមានថាក្រខសតអីដោយសារខ្ញុំវាអត់អាចទៅរួចបាទខ្ញុំឈប់ដល់ត្រូវដកកម្លាំងដើម្បីជួយគ្រួសារបាទខ្លួនឯងទទួលគ្រួសារផងបាទបាទឬមួយដែលលំបាកតែចាំគឺពិបាកតែចឹងហើយហើយខ្ញុំវាអត់បានរៀនអញ្ចឹងបានខ្ញុំសូមជម្រាបដល់បងប្អូនឬក៏បងឬអ្នកខ្លះក៏ដំណើរខ្ញុំដែរថាខ្ញុំ35អត់មានអ្នករៀនហើយអត់មានអ្នករៀនហើយវាអាចនឹងអក្យយុអាចអីយុអីហើយអញ្ចឹងដល់បងប្អូនដល់26 25អីហ្នឹងដែលគាត់កំពុងតែសិក្សាគាត់កំពុងប្រឡងហ្នឹងសូមជៀសវាងឲ្យឆ្ងាយពីការសាបគប់ពួកម៉ាក់ដែលមិនល្អជៀសវាងឲ្យឆ្ងាយពីគ្រឿងញៀនជាវាងឲ្យឆ្ងាយពីការដើរលេងបាទបាទភូតកុហកផងយកលុយឪពុកម្ដាយដើរលេងនៅថាខុសច្បាប់ណាដូរសេរីម៉ូតូដេញតែម៉ូតូនេះគឺជាលក្ខណៈមួយដែលសង្គមតែកំពុងតែកត់ទុកជាមុនគឺចាំស៊ីម៉ាំងចាក់ភ្លើងអីហ្នឹងបងប្អូនសូមជាវាឆែខ្ញុំក៏កែដែរបានកែឲ្យលោកគ្រូទេកែម៉ាំងនេះកែឡាននេះគឺខ្ញុំលក់ដូរទេបាទហើយក៏ខ្ញុំមិនចង់ឲ្យប៉ះពាល់អារម្មណ៍ដែរខ្ញុំប្រាប់ទៅដល់បុគ្គលិកនិងកូនចៅរបស់ខ្ញុំនៅថាកាលថាគេចេញថាគេបើកស្រែចិត្តគេខ្ញុំដឹងហ្នឹងណាប៉ុន្តែកូនចៅដែលក្នុងក្របរាប់របស់ខ្ញុំហ្មងគឺខ្ញុំប្រាប់ថាទី1កាលឯងអង្គប្រជុំអ្នកធំគឺយើងត្រូវបិទទី2កាលឯងដែលមានកម្មវិធីដូចជាបនខ្មោចបានគេកំពុងតែកើតទុកយើងអាចបិទឲ្យហួសទៅ50ម៉ែត្រ100ម៉ែត្រតែយើងបើកទៀតព្រោះគេមានគេមិនដែលមានទុករងថ្ងៃទេហើយទី3កាលឯងសាលាទី4កាលឯងវត្តអញ្ចឹងគឺខ្ញុំសិតច្រើនតែពយលច្រើនតែប្រាប់បាទខ្ញុំទូមានតែខ្ញុំចេះហើយខ្ញុំអួតអូអញ3អាចចាប់មកចាអាណាចាប់ប្រាប់អញអត់ទេខ្ញុំអ្នកខ្លះក៏មានពាក្យពេចខ្លះថាខ្ញុំនឹងចេះចុះដែរខ្ញុំធ្លាប់លឺហើយកូនចៅខ្ញុំអ្នកខ្លះក៏គេអាងខ្ញុំមិនដឹងអាងអីគេអាងស្អីនេះខ្ញុំសូមជម្រាបបងប្អូនដែលលោកម៉ាន់ទាំងអស់នៅក្នុងរាជធានីភ្នំពេញបងយងតាអាត្មាចង់រួចហងបងប្អូនអត់តែយងបងប្អូនដួលបងអត់អាចយងបងប្អូនបានដល់ណាបើតែខុសច្បាប់ឲ្យបងយងបានទេអត់កើតទេបើសិនជាបងលក់ម៉ាំណាបងដួលម៉ូតូឬក៏បងបាត់បង់ម៉ូតូឬក៏បងមានឪពុកម្ដាយឈឺស្កាត់មានបងឈឺស្កាត់ត្រូវការប្រាក់ឧបត្ថម្ភណា40,000រៀលណាអាហ្នឹងបងអាចជួយបានហើយយើងលួយតែយើងទៀតសក់នឹងអាចជួយបានចេះដេញក្នុងទីមគ្រាមអ្នកតិចតិចតិចយក
អាចកូនចៅកលលោកមុនឡូវវាមកលក់អញឡូវក្រមកមកឈឺមកណាតបូលផ្ទះមើលឃើញមេឃឥឡូវយើងគ្រប់គ្នាយើងលក់បានគ្រប់គ្នាយើងរលុយបានគ្រប់គ្នានេះមកអញជាប្រធានណាឥឡូវអូនអូនទាំងអស់នេះជួយម្នាក់ម៉ឺនម៉ឺនមកដាក់តាមវិញដាក់តាមអីឲ្យបាទវាបានហ្នឹងមានការទូមានអប់រំឲ្យស្រឡាញ់គ្នាឲ្យចូលចិត្តគ្នាកុំឲ្យថាខំលើដូចកែបាទអញ្ចឹងបានខ្ញុំអត់ទេតន្ទឹមនឹងមានការលក់ដូររីចម្រើនហើយលោកបូរ៉ាបានរៀបចំឲ្យមានក្រមសីលធម៌នៃការលក់ទៀតបាទបានន័យថាគឺយើងមានសុជីវធម៌នៃការលក់មកកន្លែងបុណ្យទានកន្លែងណាដែលយើងគិតថាមិនអាចបើកលឺៗទេគឺគួរតែជៀសវាងហ្នឹងគឺជាការល្អមួយដែរហើយតន្ទឹមនឹងនោះគឺលោកតាំងតែគិតអំពីសុខទុក្ខរបស់បាទបុគ្គលិកក្រមអង្គររបស់លោកមិនថាថាអាជីវកម្មធំឬតូចទេប៉ុន្តែការដឹកនាំដែលមានរចនាសម្ព័ន្ធត្រឹមត្រូវវាធ្វើឲ្យមុខជំនួយរបស់យើងរីចម្រើនទៅមុខជាលំដាប់បាទបាទបាទនេះគឺជាបទបញ្ជាផ្ទៃក្នុងក្នុងក្រុមហ៊ុនលោកម៉ាំបាទអរគុណលោកវណ្ណីថាពេលវេលាដល់ល្មមបាទដល់ដល់ល្មមអញ្ចឹងមុនដំបូងសូមរដ្ឋមន្ត្រីម៉ាំលហុងបាទមុនគេបាទបាទឥឡូវនេះខ្ញុំសូមអនកាយគោរពលាបងប្អូនពុកម៉ែនៅក្នុងកម្មវិធី TNM Online TV ដែលបានគោរពអញ្ជើញផ្ដល់ជាកិត្តិយសដល់ជាអ្នកលោកម៉ាំដែលមានកិត្តិយសមកសំណេះសំណាលនឹងខ្សែជីវប្រវត្តិខ្សែជីវិតពិតចែកជូនទៅដល់បងប្អូនបានស្ដាប់ថ្ងៃនេះខ្ញុំសូមអរគុណដល់បងប្រធានអគ្គនាយកបងសែនបូរ៉ាដែលជាអគ្គនាយក TNM បាទសូមឲ្យបងប្រកបការងារបាទក្រុមហ៊ុនមកទូបីតូចក្តីធំក្តីនេះសូមឲ្យលូតលាស់រហូតដល់ធំជាគ្រឹះមួយរឹងមាំសម្រាប់ប្រជាពលរដ្ឋបានមើលបានឃើញបានស្វែងយល់ពីសង្គមហើយសូមអរគុណបងទីកតាំងពីបងអរគុណម្ចាស់ខាងកាន់សុខយោអូប៉េរ៉ាទ័រជួយពលបងរស់ស៊ីមានបានបើមានប្រពន្ធសុខក្តុំរមនាជាមួយគ្នាបងមិនធាន់មានឲ្យឆាប់បានហើយបើចង់ខ្ញុំឲ្យមកឲ្យហើយសូមជូនពរដល់បងប្អូនឯប្រឡងឯនេះសូមសប្បាយចិត្តអស់គ្នាអពុកម្ដាយអ្នកនៅឆ្ងាយឪពុកម្ដាយគាត់នៅឆ្ងាយអ្នកខ្លះគាត់មានឪពុកម្ដាយនៅឆ្ងាយអ្នកខ្លះក៏មានកូនមានតែម្ដាយអត់ឪពុកអ្នកខ្លះមានឪពុកអត់ម្ដាយគឺគាត់បែកបាក់គ្នាគាត់ទៅមានឈ្មោះប្រឡងហ្នឹងជួនកាលគាត់មានការទោសចិត្តអូនសូមកុំថាយើងកុំមានចិត្តអន់អាក់អន់ហើយសុពលចិត្តយើងខិតខំតស៊ូរៀនអាហ្នឹងគឺជាភាពជោគជ័យដូចបងអញ្ចឹងបងមិនតន់ថាជោគជ័យបាន 100% នៅការពេញចិត្តបងគឺគេថាចិត្តមនុស្សគឺមិនចេះអស់មិនចេះហើយគឺការលប់លុនប៉ុន្តែលប់លុនខ្ញុំគឺលប់លុនតែការងាររកស៊ីទេការងារអ្វីដែលស្របសង្គមដែលគាត់ស្រឡាញ់អ្វីដែលខុសសង្គមដែលស្អប់ពើមក៏ខ្ញុំជៀសវាងដែរបាទសូមនៅប្រឡងបាត់ឌុបថាទី2ឯងហ្នឹងសូមសប្បាយចិត្តអស់គ្នារីករាយទាំងអស់គ្នាហើយខ្ញុំក៏សូមជូនពរដែរឲ្យជាប់ជាប់ហេងហេងទាំងអស់គ្នាបាទដល់មកបាយចេញបាយឲ្យត្រៀមពោះបាទត្រៀមអារម្មណ៍ចូលប្រឡងទាំងអស់គ្នាទៀតដើម្បីបាទជីវិតទៅថ្ងៃមុខបាទខិតខំតស៊ូរៀនជាទំពាំងស្នងរស័យប្រទេសជាតិបាទអរគុណហើយខ្ញុំសូមជូនពរខ្លួនឯងដែរឲ្យការរស់ស៊ីកាន់តែរីកធំធាត់ឡើងបាទអញ្ចឹងអរគុណបងប្អូនគ្នាបាទបាទសូមសំសិញលោកនេះបាទតន្ទឹមនឹងដែរខ្ញុំសូមអរគុណបាទលោកបូរ៉ាបាទបានដល់កិត្តិយសជាវាគ្មិនកិត្តិយសក្នុងកម្មវិធីនេះដែលលោកបានចូលរួមបកស្រាយអំពីជីវិតនៃការតស៊ូរបស់លោកមុននឹងមានថ្ងៃនេះតើលោកឆ្លងកាត់អ្វីខ្លះនឹងផ្ដល់នៅកម្លាំងចិត្តនៃការតស៊ូទៅកាន់យុវវ័យដូចជាពិសេសយុវជនដែលកំពុងតែប្រឡងថ្នាក់បាក់ឌុបនេះផងដែរបាទសូមជម្រាបថាជាប់ឬធ្លាក់គឺជារឿងមួយដែលយើងខំប្រឹងអស់ពីសមត្ថភាពទៅហើយបាទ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 ប៉ុន្តែសម្រាប់អ្នកជាប់ក៏ចូលរួមចំណែកក្នុងការរីករាយនិងបន្តថ្នាក់បាក់ឌុបទៅកាន់ថ្នាក់បញ្ញាបត្រឬក៏សកលវិទ្យាល័យបន្តទៀតទៅបណ្ឌិតទៅដល់អនុបណ្ឌិតបណ្ឌិតអីចឹងទៅបាទបាទបាទប៉ុន្តែជាពិសេសសូមជូនកម្លាំងចិត្តទៅកាន់បងប្អូនដែលប្រឡងធ្លាក់ណាបើសិនជាលទ្ធផលចេញហើយយើងខំអស់លទ្ធភាពហើយយើងប្រឡងធ្លាក់សូមគិតថាការប្រឡងធ្លាក់នៅក្នុងឆាប់នេះមិនមែនជាការបញ្ចប់នៃឆាកជីវិតក្នុងការសិក្សាទេបាទសូមកុំអស់សង្ឃឹមបន្តទៅមុខទៀតបាទតទៀតបន្តទៅមុខទៀតដូចខ្ញុំហ្នឹងបាទរហូតដូចខ្ញុំផ្ទាល់ថាថ្ងៃហ្នឹងម៉ាំលក់ដាច់អាយឡើងខ្ញុំខាសេទុកលក់អាចទេមានថាលក់ដាច់ហើយវុញបោះចោលហ្នឹងមែនទេបាទយើងត្រូវថាតស៊ូថ្ងៃហ្នឹងជួនកាលគាត់ហូបហើយហើយបាទឯងគាត់មិនអាចហូបបានទៀតទេបើសិនគាត់បានទៀតគឺគាត់ជាអ្នកថោសួរហើយបាទអញ្ចឹងសូមដូចផ្ដើមអារម្មណ៍នឹងកំណត់នឹងកម្លាំងចិត្តនឹងឡើងវិញបាទសូមបញ្ជាក់មកថាប្រឡងធ្លាក់ថ្ងៃនេះមិនមែនបានន័យថាយើងធ្លាក់ចំណាត់ថ្នាក់នៃឆាកជីវិតរបស់យើងទេជួនកាលយើងអាចទៅខ្សោយកំណត់ប៉ុន្តែយើងប្រកែខ្មែរអញ្ចឹងយើងត្រូវរកឃើញឲ្យចំណុចដើមមួយដែលយើងប្រកែដែលជាចំណុចឈ្មោះទៅមុខនឹងជោគជ័យក្នុងឆាកជីវិតដូចលោកបូរ៉ាអញ្ចឹងគាត់មិនប្រកែប៉ះកង់ទេតែគាត់ប្រកែលក់ម៉ាំ
hay គាត់លក់ម៉ាំគាត់លក់គាត់មានយុទ្ធសាស្ត្រទីផ្សាររបស់គាត់លក់គឺអាប់ឡាយពីគេទៀតអានោះហើយតែជាគំនិតអញ្ចឹងនិយាយលក់បែបគាត់ទៀតបាទព្រោះមានសុំមកបន្តិច3នាទីបាទជឿបាទបាទខ្ញុំសូមអស្ចារ្យដល់បងប្អូនពុកម៉ែនៃការលក់ដូររាល់ថ្ងៃហ្នឹងមានកន្លែងខ្លះក៏ហៅអត់លឺដែរគាត់ថាម៉ាំអើយម៉ាំម៉ាំអូវវាអីទៅបាត់ហើយណាបាទចេញមកតាន់ហ្នឹងបែកជើងតាន់ហ្នឹងទៅបាត់ហើយអញ្ចឹងមិនមែនខ្ញុំឯងខ្ញុំឡូវគាត់អាបាស់ខ្ញុំហើយខ្ញុំប្រើអា JBL ស្ពាយទូចមួយនេះឥឡូវបាត់ហ្នឹងខ្ញុំលែងសោកស្រែកព្រោះឮទូមានពីគាត់មកច្រើនពេកអញ្ចឹងខ្ញុំស្ដាប់តើស្ដាប់លក់ហងស្ដាប់ពីស្ថានភាពកូនចៅហ្នឹងមិនមិនអ្នកខ្លះមិនអ្នកខ្លះមិនអ្នកខ្លះកូនចៅនោះមិនមែនកូនចៅខ្ញុំទាំងអស់ទេអ្នកខ្លះគាត់នៅជាមួយខ្ញុំ7 8ឆ្នាំមុនគាត់ចេញទៅធ្វើប្រធានរបស់គាត់ទៀតហើយអ្នកខ្លះគាត់ទៅទៅចូលមក3 4ឆ្នាំគាត់ចេញទៅទៀតហើយឥឡូវតើកែវសៀមរាបបាត់បងពោស័កស្ទឹងត្រែងទៅដល់កំពង់ឆ្នាំងមកដល់តកែវមកដល់អ្នកលឿងបាទទៅដល់កំពង់ចាមកំពង់ធំរីកអស់ហើយបានរីកអស់ហើយបាទរីកអស់ហើយបាទតែអញ្ចឹងឲ្យមានពាក្យអាចារ្យអមរាដើរលក់ម៉ាំដូចដើរលេងអញ្ចឹងហៅមិនដែលបានទិញម៉ាំស៊ីទេហ่าកូនចៅហើយអាយបដៅផងទេបដៅមិនខ្ចីនៅផ្ទះរៀងខ្លួនអញ្ចឹងឆ្លើយតបទៅនឹងសំណួររបស់គាត់ចង់សួរលោកទៅវិញដើម្បីឆ្លើយតបនឹងចម្ងល់របស់គាត់នឹងចង់សួរថាធ្វើយ៉ាងម៉េចដើម្បីឲ្យដឹងថាជាបុគ្គលិករបស់លោកបូរ៉ាបាទខ្ញុំបានបុគ្គលិករបស់ខ្ញុំហ្នឹងរាល់ថ្ងៃខ្ញុំពិបាកឲ្យនេះព្រោះអ្នកអាចចិត្តអត់នឹងយើងប្រាប់អត់នេះដូចគេឃើញថាគេរស់លុយចំណាញ់គេគិតថាខ្ញុំចំណាញ់មកបាទគេអត់ស្មោះមកយើងកូនចៅខ្លះខ្ញុំឲ្យ 10% មកកញ្ចក់ 1,500 បោះទៅដល់ 2,000 មានអ្នកខ្លះលក់ដល់ 2,500 ពិបាកតែអញ្ចឹងខ្ញុំសម្រាប់ខ្ញុំថាអ្នកសំណងមកគាត់មកមើលឬគាត់មូលួយអាជាខ្សែហ្នឹងគាត់ឃើញបាច់បាច់យោអត់យោបាទជួងហោបងជួងហងហើយខ្ញុំបើមិនជឿបងបងអត់ឧស្សាហ៍មើលបងបងអ៊ុំអ៊ុំដែលគាត់ក្រីក្រគាត់នៅតាមផ្សារគាត់ដើរនេះហ្នឹងក៏ពិបាកដែរទិញគេខ្ញុំដែរយកលុយដែរជួងគាត់ព្រីព្រីទៅក្រុងនឹងមានសញ្ញាសម្គាល់ណាមួយទេដើម្បីឲ្យដឹងថាឥឡូវសញ្ញាសម្គាល់ខ្ញុំជាបុគ្គលិករបស់លោកបាទកំពុងតែធ្វើឡានហើយគឺខ្ញុំយកបុគ្គលិកខ្ញុំដែរអ្នកដែលលក់ម៉ាំខ្ញុំគឺមានរូបខ្ញុំនៅធំម៉ាំគឺខ្ញុំកំពុងឲ្យគេចាក់ស្មាច់ធ្វើដូចជាដូចជាភីសាអញ្ចឹងគេមានលេខគេភីសាអញ្ចឹងខ្ញុំបើសិនជាខ្ញុំពេលដែលខ្ញុំធ្វើឡានហើយសិនខ្ញុំនឹងមានកូនចៅមួយចំនួនបើសិនជាគេចង់ទទួលពីខ្ញុំម៉ាំរបស់ខ្ញុំហ្មងគឺខ្ញុំឲ្យធំធំបាទព្រោះឥឡូវហ្នឹងអ្នកដែលលក់ខ្ញុំដូចជាខេមរៈដូចជាអីហ្នឹងដើរលក់ខេមរៈម៉ាំមែនខេមរៈនេះបាទមែនណាខេមរៈបងអត់ខេមរៈគាត់ចេញសัตว์ទេគាត់មកលក់ម៉ាំឲ្យអត់ទេទីប្រឡំប្រាកដជីវិតអត់ទេឈ្មោះរហស្សនាមមុខដូចបងប្រុសខេមរៈបាទដល់ចឹងគេច្រើនប្រាក់ខេមរៈដូចចឹងខ្ញុំឲ្យលក់ហ្នឹងគាត់គ្នានឹង slow ណាស់លោកអើយខេមរៈនៅមួយខ្ញុំបាន3 4ឆ្នាំហ្នឹងផ្សំលោកខ្ញុំទិញអា017ឲ្យមួយបាទទិញអា017មួយលើកទឹកចិត្តឥឡូវជូនពរឲ្យរស់ស៊ីគ្នាបិឆោតបងឲ្យរួមរួមមើលកដាផ្លូវនឹងឡើយបាទមករាល់បាយបញ្ចូលជន់មកមុខក៏ដូចយើងចូលណាមុខក៏ដូចសំឡេងក៏ដូចណាហើយរឿងក៏ដូចហើយជាមួយបិឆោតពេលយើងកំពុងនិយាយតាអូនដាក់បាត់ណាអូមចេះអីពួកខ្ញុំរួមចឹងអញ្ចឹងរួមយើងមើលកដាសាររួមយើងមើលដែរតែគ្នាបិឆោតបាទហ្នឹងបើយើងនិយាយទម្លាក់ខឹងបើនិយាយសសើរអូបាទសឹកស្រាក់ខោឲ្យមើលទៀតបាទតែមនុស្សវាចឹងហើយខ្ញុំនិយាយថារឿងថាលក់ដូរខ្ញុំសូមអធិស្ឋានព្រឹកប្រាប់ការលក់ដូររបស់ខ្ញុំនេះគឺខ្ញុំមានការអភិវឌ្ឍខ្លួនខ្ញុំការសម្របសម្រួលទៅតាមអធិជនដែលគាត់បានមានការទស្សនៈនិយាយជួនកាលកន្លែងខ្លះគាត់និយាយផឹកខ្ញុំនិយាយផឹកយើងអាចបញ្ជាក់ថាចូលមកចូលចិត្តស្រាអង្គឈរយើងមិនទៅអូអត់ផឹកចាញ់ស្រាសទេបាទនិយាយអញ្ចឹងគេមិនចេញតាមយើងបាទបើសិនជាគាត់និយាយខ្ញុំប្រាប់បដៅគឺខ្ញុំទូមានទៅដល់បងប្អូនមួយចំនួនដើម្បីឲ្យយល់ពីអារម្មណ៍អ្នកទិញជួនកាលគាត់ឃើញយើងស្លៀកពាក់ខុសស្រីហ្នឹងគាត់ថាហើយស្លៀកពាក់អញ្ចឹងមិនស្អាតហើយញាក់ងាយអ្នកធ្វើការគេធំដុំហ្នឹងខ្ញុំឈប់ហើយមានស្អាតខ្ញុំឈប់ហើយខ្ញុំពាក់មួយថ្ងៃសាក់មើលឲ្យបងមានថាអញ្ចឹងស្អាតខ្ញុំឈប់ហើយបាទសម្រាប់ទៅតាមគាត់ទៅហ៎ទី2ប្រាក់មុខអូនឯងចេះធ្វើសក់ដាក់បូរ៉ាបូរ៉ាគេវែកភ្លីស្អាតអាបអញ្ចឹងណាអាបូវែកភ្លីឲ្យដាក់សក់អញ្ចឹងអាសៅពេញអញ្ចឹងអាណាហេស៊ីខ្ញុំមួយថ្ងៃថាចង់ធ្វើមួយថ្ងៃនឹងអត់ទេយើងបាទឥឡូវស្អែកឈប់បើមិនអាចថាឈប់យើងត្រូវមានពាក្យអីទៅសម្របឲ្យឯងគាត់បាទណាដើម្បីយើងបានផ្លូវដើរទៅរកស៊ីរាល់ថ្ងៃអ្នកខ្លះនិយាយយើងខាងគាត់រឹងតែទៅបាទនិយាយសក់សក់ខ្ញុំសក់មីឯងហូបហូបអត់ហូបហូបអត់ហ្នឹងគឺថាពាក្យមួយដែលมันសំរុំសម្រាប់អ្នកទេនេះព
ូនអ្នកទេញជឿឪពុកម្ដាយរបស់យើងគាត់មានលុយមកទេញយើងយើងត្រូវឲ្យលំធូនគាត់ជាស្ដេចយើងជារាជអញ្ចឹងយើងត្រូវតស៊ូដើម្បីជីវិតរបស់យើងទូមានបងប្អូនទាំងអស់គ្នាត្រូវការទម្លាក់អាចារ្យដែលគេថាទំនើងចេញទៅយកអាចារ្យឲ្យខ្ញុំចង់ថាបូរ៉ាមុខមកមុខចែគ្នាអញ្ចឹងបានប្រពន្ធខ្ញុំថាមុខចែណាយកកាលជួនកាលម៉ែខ្មែរទិញមកគាត់ម៉ែខ្មែរបូរ៉ាចង់10000អ្នកណាម៉ែខ្មែរហ្នឹងបាទបានបូរ៉ាកែយុគេបាទអញ្ចឹងឃើញថាការលើកឡើងរបស់លោកបូរ៉ាតទៅនឹងវិធីសាស្ត្រនៃការចាក់ទាញភ្នៀវក្នុងការលុបម៉ាំទទួលបានជោគជ័យធម្មតាការជោគជ័យរបស់មនុស្សម្នាក់ៗគឺមិនដូចគ្នាទេវាអាស្រ័យទៅលើការកំណត់នៃភាពជោគជ័យរបស់បុគ្គលម្នាក់នោះតែប៉ុណ្ណោះអញ្ចឹងយើងមិនអាចយកការធៀបនៃភាពជោគជ័យទៅថ្លឹងថ្លែងគ្នាឲ្យស្មើដូចជាការថ្លឹងនៅវត្ថុនោះឡើយទេប៉ុន្តែយ៉ាងណាមិញភាពជោគជ័យដែលទទួលបានលុះត្រាតែការតស៊ូដែលមិនបោះបង់ទើបយើងឈានទៅដល់ភាពជោគជ័យហើយភាពជោគជ័យដែលស្វែងរកទៅដល់ភាពជោគជ័យនោះគឺការដែលឈ្មោះទៅកាន់គោលដៅឲ្យចំទិសនិងមិនខុសគោលដៅបាទអរគុណបាទមុននឹងជម្រាបលាសូមអរគុណផងដែរបាទនៅបងបូរ៉ាបាទដែលបានរៀបរាប់តាំងពីបាទចង់បានប្រពន្ធ3រៀបរាប់តាំងពីបាទប៉ះកង់ប៉ះម៉ូតូអត់មានដើមទុនទេមកធ្វើការរោងចក្ររហូតដល់ធ្លាក់ខ្លួនលក់ម៉ាំងខ្លាចជាអ្នកជំនួញមួយបាទដែលទទួលស្គាល់នៅក្នុងរាជធានីភ្នំពេញឥឡូវសាខារបស់គាត់កំពុងតែបិទតាមខេត្តគឺជាអ្វីបាទជាអ្វីបងប្អូនជាប្រវត្តិលោកបាទបាទទោះបីជាមិនយកត្រាប់តាមក៏ដោយប៉ុន្តែចង់នេថាជីវិតអ្នកក្របើមិនមានការតស៊ូទេក៏បាទមិនអាចឃើញព្រឹកថ្ងៃដែរបាទចឹងបងបូរ៉ាមកដល់គណៈពេលនេះគាត់តស៊ូច្រើនឆ្នាំណាស់បាទចង់ឲ្យបងប្អូនជួយពេលនេះឃើញផ្សេងទេបាទទៅជួបគ្រឿងញៀនឬក៏បាទចោលឆក់ចោលប៉ុណ្ណាឡោះទេ